បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនឹងហើយទៀតហើយបាទនឹងជំរាបជូនដែលមានចំណងជើងថាឆុំផឹកស៊ីសុកសុកស្រាប់តែឆ្លោះគ្នាប្រាវរហូតបោកកៅផ្អើលពេញហាងគូដុតរឹតពីទូហើយវាយគ្នាជាមួយសន្តិសុខទៀតភ្នំពេញមានករណីហិង្សាដបចាប់អើលមួយបានកើតឡើងនៅវេលាម៉ោង10យប់ថ្ងៃទី22ខែកក្កដាឆ្នាំ2019នៅក្នុងហាងគូដុតរឹតពីទូច្រកចូលទីលានចាក់សំរាមចាក់ស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរវាងមួយក្រុមសន្តិសុខហើយត្រូវបានអាវុធរេចវុធអាវុធហັດបំបែកតាមប្រពន្ធប្រជាពលរដ្ឋដែលគាត់បានចូលទៅផឹកស៊ីក្នុងហាងនោះបានប្រាប់ឲ្យដឹងទៀតថាមុនពេលកើតហេតុបានឃើញបរិភោគ4នាក់បានចូលទៅផឹកស៊ីក្នុងហាងខាងលើដល់ពេលស្រវឹងរៀងរៀងខ្លួនក៏បានទាស់សម្ដីគ្នាបន្តិចបន្តួចហើយឈានដល់ការបោកកែវផ្អល់ដល់ភៀវអង្គុយផ្សេងក្បែរកំពុងទទួលទានឆ្ងាញ់ហើយឃើញដូច្នេះសន្តិសុខក៏បានចាប់បរិភោគដែលបង្កហេតុខាងលើឲ្យចេញមកក្រៅសិនតែដោយសារតែអតិពលស្រាខ្លាំងពេកធ្វើឲ្យបរិភោគជាភៀវប្រតាយប្រត្រប់ជាមួយនឹងសន្តិសុខថែមទៀតបណ្ដាលឲ្យបរិភោគម្នាក់របួសប៉ោងមុខមាត់ក្រោយពីកើតហេតុម្ចាស់ហាងខាងលើបានតាក់ទងទៅសមត្ថកិច្ចមូលដ្ឋានរួមទាំងអាវុធហត្ថឲ្យជួយអន្តរាគមន៍ដោយបានឲ្យភៀកគីខាងម្ចាស់ហាងនិងភៀវខាងលើសម្រាប់សម្រួលគ្នាចុងក្រោយភៀកគីទាំងពីរមិនបានដឹងផ្ដាល់គ្នានោះទេហើយបរិសទាំង4នាក់នោះក៏បានជិះម៉ូតូចេញទៅពីកន្លែងកើតហេតុរៀងរៀងខ្លួនផងដែរបាទដោយសារតែអតិពលស្រាបាទបានបណ្ដាលឲ្យបាទមិត្តភ័ក្ដិបាទផឹកស៊ីសុកសុកបាទហើយដៃបានទៅឆ្លោះគ្នាវាយគ្នាទៅវិញបាទបាទសន្តិសុខបានគាត់ទៅខាត់តែបានឆ្លោះជាមួយនឹងសន្តិសុខបាទវាយជាមួយសន្តិសុខទៀតផងបាទនេះដល់ហើយនេះគេហៅថាអតិពលនៃស្រាបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា